វាសនាសំដៅទៅលើផលកម្មដែលយើងបានធ្វើហើយចង់ឈ្នះកម្មផលដែលខ្លួនធ្វើនឹងឬមិនសាងអីបាននឹងឃើញគេមានវាសនាល្អអញថ្មីល្អឲ្យបានល្អដោយគេខំប្រឹងទៅរស់ស៊ីទុច្ចរិតអត់ទៅរួចទេប៉ុណ្ណឹងបច្ចេកមួយគេក៏អត់ទៅរួចដែរព្រោះអត់មានបុណ្យដែលបានសាងហើយទុកពីកាលមុនព្រះអង្គសម្ដែងថាបុណ្យសាងទុកកាលមុនជាមង្គលដកដងឥឡូវនាំនេះមកត្រៀមធ្វើសមាធិនេះចឹងអង្គុយចាំដល់ទៅចប់ហានអង្គុយច្រើនសមាធិបន្តនេះអានេះពងសំពុយបុណ្យនេះឥឡូវនេះសំពុយបញ្ញាដែលស្ដាប់ធម៌អញ្ចឹងបើសំពុយបញ្ញាស្ដាប់ធម៌ចិត្តនឹងចូលចិត្តស្ដាប់ចូលចិត្តប្រតិបត្តិចូលចិត្តធ្វើដំណើរទៅតាមពុទ្ធជាម្ចាស់ទ្រង់សម្ដែងតែបើអត់វិញមិនស្ដាប់ចូលទេតែឮគេថាស្ដាប់ចូលទេអ្នកខ្លះដែលជោគចំទៅដោយអបាយមុខជោគចំទៅដោយស្រីញីជោគចំទៅដោយលោភៈទោសៈមហតិថិមានះនិយាយធម៌ទៅក៏វិក្បាលតតាត់អត់ចូលចិត្តទេកុំតែជេរមកវិញផងក្រាន់បើកុំតែឌៀមដាមមកវិញផ្លែផ្កាមកវិញបច្រាស់មកឲ្យវិញគ្រប់បែបយ៉ាងកុំតែអញ្ចឹងចុះតែអ្នកខ្លះស្ដាប់ឲ្យបច្រាស់មកវិញទៀតសន្សំបាបហើយខំយកបាបមកដាក់ក្នុងអម្រែករបស់ខ្លួនឯងឲ្យកាន់តែធ្ងន់សូមយល់ទេណាបញ្ហាជីវិតនេះមិនមែនជារឿងធម្មតាទេអម្រែកនេះជីវិតនេះធ្ងន់ស្រាលអាស្រ័យយើងជាអ្នករែកអ្នកដាក់ទៅក្នុងអម្រែកនឹងបើយើងដាក់អ្វីដែលមិនត្រឹមត្រូវដែលធ្ងន់តរហូតវាធ្ងន់ហើយបើអម្រែកយើងនឹងដាក់របស់ដែលវាស្រាលហើយមានន័យថារឿងហ្នឹងវាស្រាលទេបើយើងចេះធ្វើឲ្យស្រាលវាតូចទេតែយើងបង្កើតអារឿងតូចឲ្យទៅជាធំឲ្យទៅជាមានទម្ងន់ធ្ងន់អញ្ចឹងរែកអាធ្ងន់ហ្នឹងទៅហើយបើយើងបង្កើតរឿងស្រាលបើនេះតែរឿងតូចយើងធ្វើឲ្យអស់មកទៅមិនបាច់មានទៀតទេដល់ធំបន្ថយមកតូចបើកដាលឲ្យអស់បដ ாய் ទៅអញ្ចឹងអម្រែកយើងនេះអត់ធ្ងន់ទេតែដល់ទូចតែយើងពុតឲ្យធំមកដាក់ក្នុងអម្រែកហ្នឹងกระดาษយើងធ្វើទៅជាថ្មធ្ងន់ហើយចាกระดาษលីទៅថ្មធ្ងន់ហើយអញ្ចឹងធ្ងន់ហើយយើងសួរទៅឲ្យទៅអ្នកណារែកអម្រែកនេះជីវិតរបស់យើងអត់មានឲ្យអ្នកណារែកកើតក្រៅពីខ្លួនយើងទេមានaiគេមកទទួលទេឥឡូវមានអ្នកណាទទួលបាបកម្មជំនួសយើងបានទេអត់បានទេហើយប៉ុនក៏មិនទទួលយកបានដែរមានតែយើងអញ្ចឹងបើយើងសាងអម្រែកជាកុសលឲ្យផលជាសុខធូរស្រាលមិនលំបាកលំបិនវេទនាពេកទេតែបើសាងអម្រែកនឹងជាបាបកម្មធ្ងន់ហើយធ្ងន់ហើយកុំស្រែកអូយអញអូយពិបាកមិនអីមកជីវិតអញនេះឃើញតែពិបាកសោះហើយអត់មានឃើញសុខសោះអានឹងអ្នកណាឲ្យខ្លួនឯងជាអ្នកសាងកម្មដល់មានទុកនឹងឯងឲ្យខ្លួនឯងទៅណាដោយសម្ដេចជួនណាតមានបន្ទូលកំណាត់សម្ដេចជួនណាតនោះមានបន្ទូលសរសេរល្អតែខ្ញុំអត់ចាំតាមជើងរៀងគាត់ចាំខ្លឹមសារថាព្រះអង្គសម្ដែងថាបុគ្គលដែលលុបគុណគេនេះលោភលន់ចង់បានមិនចេះចប់ទេបាននេះចង់បាននោះគេឲ្យ10 ដងខុសម្ដងអត់ហើយមិនមែនត្រឹមតែអន់ចិត្តចំពោះអ្នកដែលមានគុណឧបត្ថម្ភទេគៀងគួរគេឲ្យស្អប់ថែមទៀតមិនស្អប់តែម្នាក់ឯងទេតែគៀងគួរប្រាប់គេថាអ្នកនេះអាក្រក់ចេះឲ្យគេស្អប់តាមខ្លួននឹងឯងជាអំពើបាបកម្មក្រៃលែងដូចជាអ្នកសប្បុរសអញ្ចឹងយើងសប្បុរសយើងធ្វើបុណ្យយើងគៀងគោមនុស្សឲ្យមកធ្វើបុណ្យជាមួយដើម្បីបានបុណ្យអូនឯនោះអសប្បុរសគឺធ្វើអាក្រក់ឲ្យបបួលគេឲ្យធ្វើអាក្រក់ដែរអសប្បុរសក្រៃលែងនៅក្នុងសង្គមនេះសម្បូរណាស់ហើយយើងក៏ត្រូវអត់ធ្មត់ដែរអត់ធ្មត់ចំពោះអំពើអាក្រក់របស់អ្នកដទៃដែលធ្វើមកលើយើងដូចជាពាក្យសម្ដីគេញុះញង់បំបែកបំបាក់ពាក្យសម្ដីគេលាបពណ៌មូលប្រកាច់ជួនកាលអត់ខុសសោះគេថាខុសគេលាបពណ៌ឲ្យទៅស្ដាប់ទៅដូចជាខុសមែនតាមពិតអត់មានខុសក៏មានអញ្ចឹងយើងអ្នកស្ដាប់ប្រយ័ត្នមែនតើពិភាក្សាឲ្យមែនតើហេតុផលហើយអ្នកដែលលុបគុណនេះឈានរហូតដល់សម្លាប់អ្នកដែលជួយឧទាហរណ៍អណ្ដិតអសូរឲ្យមកនៅជាមួយចិញ្ចឹមទុកដូចកូនចៅនៅជាមួយយូរទុកចិត្តយូរមិនហ៊ានលួចសម្លាប់ដើម្បីយកទ្រព្យមានទេសង្គមនេះហ្នឹងហើយមានច្រើនណាស់មិនលុបគុណត្រឹមតែដើរនិយាយអាក្រក់ទេណារហូតដល់សម្លាប់យកទ្រព្យទៀតពិបាកណាស់ចិត្តមនុស្សសពថ្ងៃប្រែប្រួលនិយាយចំទៅវាប្រែប្រួលលឿនពេកទេកាលខ្ញុំនៅពីក្មេងរហូតដល់បច្ចុប្បន្ននេះខ្ញុំឃើញមនុស្សប្រែប្រួលពីល្អមកអាក្រក់ច្រើនមែនតើដោយសារតែសង្គមបរិយាកាសខាងក្រៅនឹងវាបដាលឲ្យទៅជាអញ្ចឹងព្រោះអត់បានអប់រំចិត្តអត់បានធ្វើសមាធិដូចយើងទាំងអស់គ្នាមិនអាចទៅសម្លាប់គេបានទេព្រោះយើងរក្សាសិលហើយដូចជាការបណ្ណាំងប្រជែងវាសនានេះបណ្ណាំងសម្បើមណាស់បណ្ណាំងច្រើនមែនតើលោតដល់កាប់សម្លាប់គ្នាឈ្នះនេះចំណែនគ្នាអត់ឲ្យគេរុងរឿងអត់ឲ្យគេឈ្នះបានទេអុកចន្ទថានិយាយថានឹងជាចរិតជាចរិយាចរិតមួយយារបស់មនុស្សខុសៗគ្នាក៏បាននិយាយអំពីការសន្សំបុណ្យនិងបាបខុសៗគ្នាព្រោះព្រះអង្គសម្ដែងថាការសន្សំបុណ្យសន្សំឲ្យរឿយសន្សំសទ្ធាចរិតសន្សំរឿយនេះឯងទៅជាអីជាចរិតជាឧបនិស្ស័យកើតឡើងវាមានចរិតខាងសទ្ធាអញ្ចឹងទៅបើអ្នកតោសៈច្រើនទៅសំអាចិត្តតោសៈនឹងឲ្យច្រើនទៅវាទៅជាអីជាទម្លាប់ណាទម្លាប់ធ្វើអីតិចខឹងត្រឡប់តតងររឿងគេដាក់ទោសឲ្យគេស្អីទាំងអស់នឹងវាទៅជាទម្លាប់ជំនាញទី1ទម្លាប់អស់ពីទម្លាប់រឿយទៅអី
ចរិតរឿយទៅអីឧបនិស្ស័យណាបើបងស្អែកទៅមនុស្សហ្នឹងវាមាននិស្ស័យផ្សេងគ្នាឧបនិស្ស័យមានលោភៈខ្លាំងទោសៈខ្លាំងទៅវាទៅជាសទ្ធាចរិតឬក៏មោហៈចរិតទោសៈចរិតដែលព្រះអង្គសម្ដែងពីចរិតដែលត្រូវអប់រំនៅក្នុងសមាធិដែលយើងកំពុងចម្រើននេះដែលយើងត្រូវធ្វើនេះឲ្យដឹងថាចរិតរបស់យើងយ៉ាងម៉េចនឹងចរិតនឹងឯងហើយចរិតនឹងអាចកែបានដោយសារអីដោយសារសាងកម្មថ្មីដើម្បីកម្ចាត់ចរិតអាក្រក់នឹងវិញមិនមែនកែមិនបានទេណាចរិតនឹងមិនមែនកែមិនបានទេកែបានកែដោយព្យាយាមសាងកម្មជាកុសលតែបើចរិតនឹងវាជាផលហើយកែមិនបានទេនិយាយស្ដាប់នេះបានចំណុចហ្នឹងបើធ្វើអ្វីទាំងអស់វាជាផលហើយព្រះអង្គសម្ដែងថាมันអាចកែវិបាករបស់កម្មបានទេវាជាផលហើយកែមិនបានប៉ុន្តែអាចកែបានដោយសាងកម្មដើម្បីបំបត្តិចរិតនឹងឧទាហរណ៍បុគ្គលម្នាក់មានរាគៈចរិតអញ្ចឹងព្រះអង្គឲ្យចម្រើនអីអានឹងឯងកែយល់ទេតែអុកចន្ទថាយល់អត់នឹងឯងកែបានន័យថាបើរាគៈចរិតឃើញស្អាតស្អីចឹងថាដោយអុកចន្ទថាលើកឡើងថាស្អីក៏ឃើញតែស្រីមិនបានណាអានោះតែដល់មកចម្រើនសមាធិបងឲ្យចម្រើនអីអសពណានឹងឯងកែចរិតហ្នឹងដោយចម្រើនកម្មដ្ឋានអញ្ចឹងយើងចម្រើនកម្មដ្ឋានពេលនេះដាក់ចិត្តថាមើលខ្លួនឯងមានស្អីចរិតអីទោសៈឬក៏មោហៈឬទិដ្ឋិមាននេះចម្រើនដើម្បីកែចរិតនឹងចេញណាយល់ទេតែហ្នឹងទេអញ្ចឹងកុំអស់សង្ឃឹមហ្នឹងអញធ្វើមិនទេតែបើទម្លាប់ដោយព្រះសិរីបុត្រលោកធ្លាប់អាហ្នឹងចិត្តជាអីវាសនាមួយដែលលោកធ្លាប់ក៏ដូចថាវាកើតជាសត្វអីចឹងទៅលោកធ្លាប់អញ្ចឹងទៅវាទៅអញ្ចឹងដូចអ្នកខ្លះធ្លាប់សម្ដីអាក្រក់ប៉ុន្តែចិត្តល្អអាហ្នឹងវាអញ្ចឹងវាមានទម្លាប់អញ្ចឹងចាទម្លាប់ហ្នឹងហៅថាវាសនាក៏បានហៅថាការសន្សំរបស់ខ្លួនឯងគឺកម្មជាកុសលឬអកុសលដែលយើងសន្សំនឹងឯងចាអញ្ចឹងបើកម្មជាកុសលគេឲ្យផលជាសុខហើយយើងចង់ទៅប្រឡងប៉ុណ្ណឹងជាមួយគេតែគេមានបុណ្យពីអតីតបូកនឹងបុណ្យបច្ចុប្បន្នទៅប្រឡងឈ្នះគេទេដោយពុទ្ធជាម្ចាស់អញ្ចឹងព្រះអង្គបុណ្យបារមីខ្លាំងហើយអ្នកធម្មតាទៅប៉ុណ្ណឹងមិនឈ្នះព្រោះអីព្រោះខ្លួនឯងអត់មានបានសាងបុណ្យបារមីដោយព្រះអង្គអញ្ចឹងមិនអាចទេអញ្ចឹងយើងយល់ចំណុចនេះដើម្បីឲ្យយើងនេះបន្តិចទៀតយើងនាំគ្នាសមាធិជាចំណុចមួយជាគុណជាតិមួយជាគុណវិសេសមួយដែលព្រះអង្គសម្ដែងថាសមាធិជាគុណវិសេសដ៏ខ្ពង់ខ្ពស់ដ៏ឧត្តមបំផុតសម្រាប់កែប្រែចរិតមាយាទរបស់មនុស្សនេះឯងពីខ្សោយទៅរឹងមាំពីខ្ជិលទៅឧស្សាហ៍ពីទន់ជ្រេទៅខន្តីបាននេះទៅពេលអង្គុយចម្រើននឹងមានហើយខន្តីក៏នៅនឹងវិរិយៈក៏នៅនឹងអតិបាតក៏នៅនឹងសតិប្បដ្ឋាន4ក៏នៅនឹងអរិយមគ្គអង្គ8ក៏នៅនឹងពោធិបយធម៌ក៏នៅនឹងសំខាន់ត្រង់យើងអង្គុយនឹងដឹងឬមិនដឹងតាមពិតពូជនឹងនៅនឹងទាំងអស់នោះជាគុណធម៌គុណពិសេសដ៏ខ្ពង់ខ្ពស់បំផុតដែលមានគេហៅថាគរុកម្មគឺកម្មដែលមានកុសលធម៌ខ្ពស់បំផុតតែបើយើងអត់ដឹងយើងចេះតែបិទភ្នែកទៅយើងចេះតែអង្គុយទៅចិត្តមិនដែលដងរេមី